ចាយើងមកមើលកម្ពុជារឿងភាពថៃទាំង5ដែលដឹកនាំសម្ដែងដោយតារាស្រីឆ្នើមអេនថងប្រសុំតារាសម្ដែងអេនថងប្រសុំជាតារាស្រីជើងចាស់ប្រចាំប្រទេសថៃម្នាក់ដែលមានកេរ្តិ៍ឈ្មោះបោះសម្ដែងមិនធម្មតាតាំងពីចូលសិល្បៈដំបូងរហូតដល់បច្ចុប្បន្នជាស្ដែងមិនត្រឹមតែជាកម្ពុជាតារាស្រីក្នុងរឿងកុនភិរឿងភិកទេតែអែនត្រូវបានប្រជាជនថៃស្គាល់ថាជាអ្នកដឹកនាំរឿងចំណាប់អ្នកផងដែរភាពយន្តមួយចំនួនដែលអ្នកដឹកនាំសុទ្ធតែទទួលបានការគាំទ្រហើយប្រិយមិត្តប្រកាសជាទទួលជាឆ្លាស់ហើយពីស្នាដៃរបស់អ្នកកន្លងមករឿងដំបូងគឺរឿងហ៊ុនយ៉ាហ៊ុនឈុនខុនគ្រូនផលិតក្នុងឆ្នាំ2012ចម្លែងដោយតារាប្រុសម៉ាក់ព្រីននិងគីមបេលីទី2គឺរឿង Sammy Titra ក្នុងឆ្នាំផលិតក្នុងឆ្នាំ2014សម្ដែងដោយប៉ុបថាណាវ៉ាត់និងផ្លយឆាម៉ែនទី3នោះគឺរឿង Approve Online ផលិតក្នុងឆ្នាំ2015ចាក់នៅក្នុងរឿងនេះអ្នកនាងអេនថងប្រសិនក៏បានចូលរូបសម្ដែងផងដែរទី4គឺរឿងផេងឆៃខូននីម៉ៃឆៃហ៊ូវីស៊ីតផលិតក្នុងឆ្នាំ2016រឿងទី5គឺរឿង Liquid Track ផលិតនៅក្នុងឆ្នាំ2017ចារឿងនេះនឹងត្រៀមចាក់បញ្ចាំងនៅពេលឆាប់ៗដែរតែក្រៅពីរឿងទាំង5ខាងលើនេះក៏នៅមានរឿងភាគ2ទៀតដែរស្នាដៃរបស់អ្នកដឹកនាំរូបស្អាតនេះដែរគឺ From My Charin Sidom និងភ្លើងរូបណារ៉ាំរឿងតែក្រូននឹងបញ្ចាំងនៅលើទូរទស្សន៍ប៉ូលីស3ថៃខាងមុខនេះចាគាត់ផ្លេចជួយតាមចាំតាមតាមមើលថាតើរឿងភាគរបស់គាត់ល្អឬប៉ុណ្ណាចាអរគុណសម្រាប់ការចំណាយពេលតាមដាន Channel របស់នេះខ្ញុំគាត់ផ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីជារៀងរាល់ថ្ងៃ